អោសត្វព្រន្ទេពមេយ៉ាព្រៃណាព្រៃណាព្រន្ទេពយំយ៉ៅខ្លងយ៉ៅខ្លងយ៉ៃខ្លងយ៉ៃខ្លងក៏ត្រឹកក៏ត្រង់យ៉ាយ៉ៃក្លែងក្បាលពរវេនមយ៉ាខុងកោរវេនអាមធិតារេយើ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 យដើរទៅកុំយំអីណាចៅតាងឯអោសត្វទុយឯយ៉ាឯព្រៃណាព្រៃណាទីទុយមតូសំមតូសីមតូសំមតូទទុយបើបើងស្រុកយើងសោកទេងអាមតិតារេយើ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 ដើរទៅកុំយំអីណាចៅតាងអោអោសត្វតែវិច្ញាអោព្រៃណាព្រៃណាតែវិច្ញាអញចាញ់អស់ពី3កវៃអញចាញ់អស់ពី3កវៃនៅមកកវៃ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 អាមធិតារើយយយយយណយដើរដើរទៅកុំយំអីណាចៅតាងអោអាយទេយោវមើលសំមើលខ្នងនេះខ្នងតាជិះអោសត្វហ៊ីញោ
ធ្លុកណាត្រពាំងណាហ៊ីងវិញញឹមអ៊ីញ៉ាអ៊ីញ៉ាអីមេងហងគេអោបខ្នងហងអនអាមុតធីតារេអើយងើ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 ដើទៅកុំយំអីណាចៅតាងអើមកសម្មើក្រោមតាជាដើរវិញដើរមិនអាមោចនេះអាយគុណដែលចៃកសាងដាក់វត្តទេបានមកនឹងយកទីវ៉ាអរៃមកហាក្នុងមិនដើរទៅហេមកក្នុងទៅអេអេមកដើរទៅមកអើយតែសំអាតវត្តទៀតភាជូនមានសង្ឃងណែអេវត្តទៀតអាសាទវត្តណែHehehehe